Firstly, I would like respect to the teacher and to the friend in the classroom and the friend who online that join my presentation today. So today is my turn to present my assignment for the chapter 9. And before I go to my presentation, I would like to tell some rules during my presentation, like you see in the screen. So no phoning, right? You can drink or you can eat, go to bathroom, or you can go outside when you have an important thing to do. And the learning method, like right here, you can join with your friend to discuss what I am uh, presenting, or you can have any idea, or you can have any question to ask me during my presentation if you don't understand some point. Okay, and we have a book that we use it as a reference today. It is the third edition book. It's named Technique and Principle in Language Teaching by Diane Larson, Freeman, and Marty Anderson. And today I would like to show you chapter 9. We're going to talk about communicative language teaching. ការបង្រៀនភាសាទំនាក់ទំនង In this communicative language teaching, I have 5 points to show you today. The first one is the history of communicative language teaching. The second, definition of CLT, which stands for communicative language teaching. CLT, right? The third, communicative language teaching. The fourth, the nature of CLT. The last one is the fifth, advantages and disadvantages of CLT. អញ្ចឹងនៅវេទិកាថ្ងៃនេះគឺយើងមាន5ចំណុចសម្រាប់អ្នកនរគ្នាដោយចំណុចទី1គឺយើងនិយាយអំពីប្រវត្តិនៃការបង្រៀនភាសាទំនាក់ទំនងទី2និយាយអំពីនិយមន័យនៃ CLT ដែលពាក្យពេញមកវាគឺ communicative language teaching ហ្នឹងឯងទី3បង្ហាញអំពីការបង្រៀនភាសាទំនាក់ទំនងតែម្ដងទី4និយាយអំពីចរិតឬក៏ភាពទូទៅរបស់ការបង្រៀនភាសាទំនាក់ទំនងនិងទី5ចុងក្រោយគឺយើងចង់បង្ហាញអ្នកនរគ្នាអំពីគុណសម្បត្តិនិងគុណវិបត្តិនៃការបង្រៀនភាសាទំនាក់ទំនង Before we go through to the main point, you have to understand about the word communication. So communication is the way that we connect to people through the internet, through the phone, through the news, through writing, through email, through everything that we can use to connect to other person to make a communication. So we call it communication right here that you see in the screen, on the screen. Okay, and the first point is the history of communicative language teaching. So there are 3 points right here. The communicative language teaching started it rise to prominence during the 1920s and 80s. It is a method that overtook older and more traditional methods such as the GTM, it stands for go-to-market, ALM, application license communication. The aim of communicative approach is to provide students with real-life communication lessons that try to mimic the natural progression of language learning. The idea is to make the target language more relevant to a real-world situation rather than in the class. So, okay, so នៅក្នុងប្រវត្តិនៃការបង្រៀនភាសាទំនាក់ទំនងគឺបង្ហាញឲ្យយើងឃើញថាវាបានចាប់ផ្ដើមមានភាពរីកចម្រើននៅក្នុងឆ្នាំ1900ទសវត្សរ៍ឆ្នាំ1970ដល់ឆ្នាំ1980វាគឺជាវិធីសាស្ត្រមួយដែលវាល្អជាងវិធីសាស្ត្រចាស់ៗហើយនឹងលក្ខណៈជាប្រពៃណីកាលពីមុនដូចជាវិធីសាស្ត្រអីគេ GTM ដែលយើងហៅវាថា go to market ហើយចំពោះវិធីសាស្ត្រ GTM ដែលយើងហៅថា go to market នេះដែរគឺបើតាមខ្ញុំឆែកទៅលើ Google ទៅគឺវាបង្ហាញចង់ប្រាប់យើងថា GTM ហ្នឹងគឺជាវិធីសាស្ត្រមួយដែលយើងត្រូវទៅស្គាល់ឬក៏ស្រាវជ្រាវនៅអ្វីដែលយើងចង់តាក់ទងនឹងឲ្យបានច្បាស់ទើបយើងធ្វើការទំនាក់ទំនងឬក៏ប្រស័យតាក់ទងទៅចំពោះ ALM នេះវិញគឺវាតាក់ទងទៅនឹង license communication application license communication គឺវាចង់សម្ដៅទៅលើការប្រើប្រាស់ឧបករណ៍តាក់ទងទៅនឹងដំណើរការនៃការគ្រប់គ្រងកម្មវិធីនៃវដ្តជីវិតអញ្ចឹងណាអញ្ចឹងគឺយើងទៅប្រើឧបករណ៍ផងហើយនឹងតាមបែបធម្មជាតិជាក់ស្ដែងផងដើម្បីប្រស័យតាក់ទងជាមួយនឹងអ្នកដទៃឬក៏អ្វីៗដែលនៅជាមួយខ្លួនយើងចំណុចទី2គឺថាគោលបំណងនៃវិធីសាស្ត្រទំនាក់ទំនងហ្នឹងគឺវាផ្ដល់ឲ្យសិស្សនៅការទំនាក់ទំនងជាមួយនឹងជីវិតពិតៗដែលវាព្យាយាមធ្វើតម្រាប់តាមនៃដំណើរការនៃការរៀនភាសាតាមបែបធម្មជាតិដែលយើងអាចភ្ជាប់ជាមួយនឹងចំណុចទី3ទាំងដងវាភាសាគោលដៅហ្នឹងគឺវាតាក់ទងទៅនឹងការអភិវឌ្ឍឬក៏ការចុះទៅដកបទពិសោធន៍ផ្ទាល់ជាមួយនឹងស្ថានភាពជាក់ស្ដែងតែម្ដងជាជាងការរៀននៅក្នុងថ្នាក់រៀន Like for example right now we are studying in the classroom so our friend in the classroom they are also the students so when they want to get the experience we only talk with the student in the classroom I think we can get it we cannot get it like
like the real, like the real world that we go outside the classroom to make the conversation with the real native speaker or the real culture of the language that we are going to learn. អញ្ចឹងហើយវាចង់បើសិនបើយើងចង់បានទទួលនៅការទំនាក់ទំនងដែលល្អប្រសើរគឺយើងត្រូវតែទៅចុះអនុវត្តជាក់ស្ដែងជាមួយនឹងជនជាតិដើមឬក៏ស្គាល់នៅវប្បធម៌របស់ពួកគេផ្ទាល់តែម្ដងនេះគឺនៅក្នុងចំណុចនេះដែលគេចង់បង្ហាញអំពីការវិធីសាស្ត្រនៅក្នុងការទំនាក់ទំនងគោលដៅបាទ So right here is a definition of CLT. The communicative approach is the theory that language is communication. Therefore, the final aim of CLT is communicative competence, communicative language teaching make use of the real life situation that necessitate communication. ការវិធីសាស្ត្រនៃការទំនាក់ទំនងគឺជាទ្រឹស្ដីមួយដែលជាភាសាទំនាក់ទំនងទៅបើគោលដៅចុងក្រោយនៃការបង្រៀនភាសាទំនាក់ទំនងគឺជាសមត្ថភាពនៃការទំនាក់ទំនងក៏ដោយភាសាទំនាក់ទំនងការបង្រៀនភាសាទំនាក់ទំនងគឺបង្កើតនៅស្ថានភាពជីវិតពិតៗនៅក្នុងការប្រព្រឹត្តដែលវាចាំបាច់នៅក្នុងការទំនាក់ទំនងបាទដូចនេះគឺជានិយមន័យរបស់វាបាទ The first principle of CLT authentic and meaningful communication. Second, learner learns through using it to communicate. So fluency is an important dimension of communication. Then communication involves the integration of different language skills. The last learning is the process of creative construction and involves trial and error. អញ្ចឹងចំណុចទី2គឺដំបូងគោលការណ៍ដំបូងនៃការបង្រៀនភាសាទំនាក់ទំនងគឺយើងត្រូវការភាពត្រឹមត្រូវហើយនឹងមានអត្ថន័យពេញលេញសម្រាប់ការទំនាក់ទំនងចំណុចទី2អ្នករៀនគួរតែរៀនតាមរយៈការប្រើប្រាស់វាណាប្រើប្រាស់វាដើម្បីបង្កើតទំនាក់ទំនងទី3ភាពស្ទាត់ជំនាញគឺវាជាទម្រង់សំខាន់មួយនៃការទំនាក់ទំនងរួមមកការទំនាក់ទំនងគឺវាពាក់ព័ន្ធជាមួយនឹងការបង្ហាញពីភាពខុសគ្នានៃជំនាញបង្ហាញពីភាពខុសគ្នានៃការរួមបញ្ចូលជំនាញខុសគ្នាបញ្ចូលគ្នានោះរួចមកជាចុងក្រោយការរៀនហ្នឹងគឺវាជាដំណើរការមួយនៃការច្នៃប្រឌិតឬក៏ច្នៃប្រឌិតអំពីការប្រើភាសាហើយនឹងទំនាក់ទំនងការប្រើភាសាហើយនឹងទំនាក់ទំនងសំខាន់ទំនាក់ទំនងសំខាន់ហើយនឹងភាពខុសរបស់ភាសាមែនតើចំណុចចុងក្រោយនេះគឺគេចង់ឲ្យយើងរួមគ្នាច្នៃប្រឌិតឬក៏កសាងភាពតាក់ទងគ្នារវាងការតាក់ទងគ្នាហ្នឹងហើយនឹងតាក់ទងទៅនឹងស្លាកស្នាមដែលយើងធ្លាប់មានពីមុននឹងកំហុសមានថាយើងសិក្សាទៅលើកំហុសដើម្បីកែប្រែវាឲ្យបានត្រឹមត្រូវវិញចំណុចចុងក្រោយនេះណាបាទចំពោះចំណុចបន្ទាប់ទៀត communicative language teaching បាទទី1អូខេអញ្ចឹងការបង្រៀនភាសាទំនាក់ទំនងនៅចំណុចទី1នេះអូខេ communicative competence is a term which was appear firstly in Hime's article on communicative competition. Communicative competence សមត្ថភាពនៃការទំនាក់ទំនងសមត្ថភាពទំនាក់ទំនងគឺជាលក្ខខណ្ឌមួយដែលត្រូវបានលេចឡើងដំបូងដោយនៅក្នុងអត្ថបទរបស់លោក Heme នៅសមត្ថភាពនៃការតាក់ទង is word coined by Heme to criticize the linguistic competence which raised by Chomsky 1965វាគឺជាអ្វីដែលបានបង្កើតឡើងដោយ Heme ដើម្បីដោយលោក Heme ដើម្បីរិះគន់ទៅលើការប្រើប្រាស់សមត្ថភាពភាសាដែលត្រូវបានលើកឡើងដោយលោក Chomsky នៅក្នុងឆ្នាំ1965 In Chomsky interpretation the linguistic theory was divided into two parts linguistic competence and linguistic performance នៅក្នុងការបញ្យល់របស់លោក Chomsky ភាសាទ្រឹស្ដីភាសាគឺជាការបែងចែកគឺត្រូវបានបែងចែកជាពីរផ្នែកគឺសមត្ថភាពនៃការប្រើភាសាហើយនិងសមត្ថភាពនៃការបង្ហាញចេញនៃការសម្ដែងនៃភាសាបាទទី1សមត្ថភាពក្នុងទី2តាមរយៈសកម្មភាពនៃការសម្ដែងរបស់យើងជាកាយវិការឬការនិយាយស្ដីជាដើម The linguistic competence refer to the underlying linguistic knowledge while the linguistic performance refer to actual linguistic ability មែនទេទៅសមត្ថភាពភាសាគឺសំដៅទៅលើមូលដ្ឋាននៃចំណេះដឹងភាសាបាទអញ្ចឹងបើយើងចង់ទទួលបានសមត្ថភាពភាសានៅក្នុងការទំនាក់ទំនងគឺយើងត្រូវមានចំណេះដឹងមូលដ្ឋានចំពោះភាសានោះផងដែរកំឡុងពេលដែលការបង្ហាញនៅភាសានោះសំដៅទៅលើសមត្ថភាពភាសាពិតជាក់ស្ដែងអញ្ចឹងន័យថាយើងត្រូវមានចំណេះដឹងមូលដ្ឋានហើយចំពោះlinguistic performance របស់យើងហ្នឹងគឺ
ត្រូវតែមានលទ្ធភាពបង្ហាញឲ្យចេញពិតនៃការប្រើប្រាស់ភាសាហ្នឹងផងដែរមានន័យថាគឺយើងចេះទាំងបើនិយាយពីកុំព្យូទ័រវិញយើងចេះទាំង software ហើយចេះទាំង hardware មានថាការសមត្ថភាពនៅក្នុងខ្លួនយើងហ្នឹងនៅក្នុងការដឹងក៏វាមានហើយនៅក្នុងការបញ្ចេញគេហៅថា skill នៅគេហៅថា productive skill ហ្នឹងគឺវាល្អផងដែរអញ្ចឹងបាទអញ្ចឹងយើងទៅចំណុចមួយទៀត communicative language teaching ដដែលតែនៅចំណុចទី2អញ្ចឹងដោយយោងទៅលើ based on Chomsky linguistic theory the goal of learning language is composing grammatical correct sentences example learning of the accuracy of language អញ្ចឹងបើយោងទៅតាមទ្រឹស្ដីភាសារបស់លោក Chomsky ហ្នឹងគោលបំណងនៃការរៀនភាសាហ្នឹងគឺជាការប្រើប្រាស់ប្រយោគឲ្យត្រឹមត្រូវទៅតាមវេយ្យាករណ៍គឺយើងផ្ដោតសំខាន់ទៅលើ accuracy មានថាគឺយើងកាលណាយើងនិយាយឬក៏យើងសរសេរនៅភាសាណាមួយគឺចាំបាច់ត្រូវតែល្អឥតខ្ចោះទាំងវេយ្យាករណ៍ទាំងការបញ្ចេញសំឡេងផ្សេងបាទ For Helmut Chomsky's linguistic theory which only stress on the grammatical accuracy of the language is insufficient. It's like the consideration of using language as communication in a real life. សម្រាប់លោក Helmut វិញគឺថាទ្រឹស្ដីភាសារបស់លោក Chomsky ដែលសង្កត់ធ្ងន់ទៅលើត្រឹមតែភាពត្រឹមត្រូវនៃវេយ្យាករណ៍នៃការប្រើប្រាស់ភាសានោះគឺវាមិនគ្រប់គ្រាន់ទេវាខ្វះនៅការពិចារណានៃការប្រើប្រាស់ភាសាក៏ដូចជាការទំនាក់ទំនងនៅក្នុងជីវិតពិតៗអញ្ចឹងន័យថាគឺបើសិនជាយើងផ្ដោតទៅលើតែភាពត្រឹមត្រូវទៅលើវេយ្យាករណ៍ពេកក៏វាពិបាកដែរអញ្ចឹងយើងត្រូវការពេលខ្លះកាត់ដើម្បីឲ្យអត្ថន័យនៃការសន្ទនារបស់យើងវាកាន់តែខ្លីខ្លឹមងាយយល់បាទ Hemmers accuse that grammatical competence is only one part of a language and in which communication and culture should be also concerned language should be taught and learned as communication Hemmers ក៏បានលើកឡើងថាសមត្ថភាពវេយ្យាករណ៍គឺវាគ្រាន់តែជាផ្នែកមួយប៉ុណ្ណោះនៃភាសាហើយមែនទែនទៅការទំនាក់ទំនងហើយនឹងវប្បធម៌គួរតែជារឿងមួយដែលយកចិត្តទុកដាក់អញ្ចឹងភាសាគួរទៅបានបង្រៀនហើយនឹងរៀនទៅតាមការទំនាក់ទំនង communication អញ្ចឹងថាមែនទែនទៅសំដីតែវប្បធម៌ក៏វាមានសារៈសំខាន់ខ្លាំងមែនទែននេះជាការលើកឡើងរបស់លោក Hines ដែលបង្ហាញថាយើងអាចទំនាក់ទំនងជាមួយនឹងជាតិសាសន៍ដទៃមួយទៀតគឺយើងត្រូវដឹងពីវប្បធម៌របស់គេផងដែរចំណុចនេះគឺសំខាន់ For example when you go to abroad some culture like Indian when they agree with us they don't shake his head they make his head like moving to the right side and the left side like a discreet but they agree with us so that is the cultures of Indian like a body language of them អញ្ចឹងដូចប្រទេសឥណ្ឌានៅពេលគាត់កវីក្បាលហ្នឹងមិនមែនតែគាត់មិនយល់ព្រមជាមួយគាត់ទេប៉ុន្តែនេះគឺជាវប្បធម៌ឬក៏ជាទម្លាប់របស់គាត់នៅក្នុងការនិយាយជាមួយយើងអញ្ចឹងណាអញ្ចឹងយើងត្រូវដឹងអំពីវប្បធម៌ហើយមែនទេគឺជីវិតពិតគឺយើងវាមានច្រើនលក្ខខណ្ឌដែលយើងត្រូវដឹងបើយើងនិយាយត្រូវតែវេយ្យាករណ៍មួយមុខក៏វាមិនគ្រប់គ្រាន់ដែរបាទអញ្ចឹងយើងទៅ move to the next slide okay so number 3 the communicative language teaching 3 the communicative competence then is what the language speaker need to know in order to be communicatively competent in community សមត្ថភាពតកតងគឺជាភាសាមួយដែលអ្នកនិយាយចាំបាច់ត្រូវតែដឹងនៅក្នុងដើម្បីមានសមត្ថភាពនៅក្នុងការទំនាក់ទំនងនៅក្នុងសហគមន៍ Enhanced communicative competence is emphasis on the language in use. An ideal language speaker need not only to know the structure of sentences of a language correctly, but also the use of these sentences in a specific social content appropriately. Appropriacy becomes a very key word. Okay. អញ្ចឹងនៅក្នុងសមត្ថភាពអ្នកដំណងរបស់លោក Hines បង្ហាញថាវាសង្កត់ធ្ងន់ទៅលើការប្រើប្រាស់ភាសាគំនិតរបស់អ្នកនិយាយគំនិតមួយរបស់អ្នកនិយាយគឺវាមិនចាំបាច់ត្រឹមតែដឹងនៅទម្រង់នៃប្រយោគនៃភាសាឲ្យបានត្រឹមត្រូវទេប៉ុន្តែក៏ត្រូវប្រើប្រយោគទាំងនេះនៅក្នុងបរិបទសង្គមជាក់ស្ដែងឲ្យបានត្រឹមត្រូវផងដែរនេះគឺដូចជាអ្វីដែលយើងបាននិយាយខាងលើមិញឥណ្ឌាកវីក្បាលមិនប្រកាសថាគាត់នឹងមិនយល់ព្រមជាមួយយើងទេបាទមានថា appropriacy គឺវាคล้ายទៅជាគន្លឹះដ៏សំខាន់ដែលភាពត្រឹមត្រូវវាคล้ายទៅជាគន្លឹះដ៏សំខាន់នៅក្នុងការប្រើប្រាស់ភាសាដែលយើងចាំបាច់ជួនកាលជនបទខ្លះយើងនៅពេលយើងដៃក្បាលគាត់យើងទះក្បាលគាត់វាជារឿងមួយដែលមិនអីបង្ហាញពីភាពស្និទ្ធស្នាលប៉ុន្តែយើងទះគូគាត់វាថាយើងឆ្លើយចឹងទៅនេះជាវប្បធម៌របស់គេបើខ្មែរយើងទះក្បាលវាថាយើងនឹងឆ្លើយណាហើយតែយើងអាចដៃគូអីលេងបានផុសៗគ្នាអីណាបាទ
that is we can say that is appropriacy become a very keyword right here. Okay, we move to the next slide. Communicative language teaching number 4. Trongចំណុចទី 4 នៃការបង្រៀនភាសាទំនាក់ទំនង Humans communicative competence has a huge impact on language teaching and learning. Before Humans raised the notion of communicative competition, the language was seen as only grammatical matter by linguistic and educational practitioners. In 1920s, under the influence by Hermes' notion of communicative competence, the dimension of language was extended and considered to include aspects of communication and culture. A new teaching approach named communicative language teaching was developed. អញ្ចឹងសមត្ថភាពទំនាក់ទំនងរបស់លោក Hermes ដែលគាត់បានលើកឡើងគឺវាមានឥទ្ធិពលគឺវាមានផលប៉ះពាល់ធំទៅលើការរៀននិងការបង្រៀនភាសាមុនពេលដែល Hermes លើកឡើងនៅការយល់ឃើញនៃសមត្ថភាពទំនាក់ទំនងសមត្ថភាពនៅក្នុងការប្រស័យទាក់ទងហ្នឹងភាសាគឺទៅបានឃើញការទាក់ទងគឺជាភាសាមួយដែលគេត្រូវបានឃើញទៅលើបញ្ហាវេយ្យាករណ៍ដោយអ្នកអនុវត្តឬក៏អ្នកដែលប្រើប្រាស់ភាសាហើយនឹងការអប់រំហ្នឹងគឺផ្ដោតទៅលើវេយ្យាករណ៍សំខាន់ដូចយើងនិយាយពីខាងដើមវាគឺ accuracy ផ្ដោតទៅលើភាព accuracy ភាពត្រឹមត្រូវមកទៅលើវេយ្យាករណ៍នៅក្នុងឆ្នាំទសវត្សរ៍ឆ្នាំ1970នោះក្រោមឥទ្ធិពលរបស់ការយល់ឃើញរបស់លោក Hermes នៃសមត្ថភាពទំនាក់ទំនងទម្រង់នៃភាសាគឺត្រូវបានពង្រីកហើយនឹងបានយល់ឃើញនិងពង្រីកហើយនឹងបានពិចារណាថានឹងបញ្ចូលទាំងទស្សនវិជ្ជានៃការប្រស័យទាក់ទងហើយនឹងវប្បធម៌មានថានៅការប្រស័យទាក់ទងក្នុងសហគមន៍ហើយនឹងវប្បធម៌របស់មនុស្សឬក៏ជាតិសាសន៍ដែលយើងឬក៏អ្វីដែលយើងត្រូវទំនាក់ទំនងការបង្រៀនវិធីសាស្ត្រថ្មីនៃការបង្រៀនថ្មីគឺត្រូវបានឲ្យឈ្មោះថា communicative language teaching ត្រូវបានអភិវឌ្ឍអញ្ចឹងcommunicative language teaching គឺទើបនឹងបានចាប់ដើមនៅក្នុងក្រោយពីទសវត្សរ៍1970ហ្នឹងបាទអញ្ចឹងទៅ slide បន្ទាប់ទៀតយើងដល់ the nature of CLT ទី1អូខេមានតែយើងពីភាពទូទៅនៃការបង្រៀនភាសាទំនាក់ទំនងអូខេ emphasis on language and communicate through interaction and the target language. The introduction of authentic text into the learning situation. The provision of opportunities of learners to focus not only on the language but also on the learning process itself. An enhancement of the learner's own personal experiences as important contributing elements to classroom learning. An attempt to link classroom language learning with language activities outside the classroom. ចំពោះភាពទូទៅរបស់ការបង្រៀនភាសាទំនាក់ទំនងដែលយើងហៅថា CLT នេះគឺវាសង្កត់ធ្ងន់ទៅលើការរៀនទាក់ទងទៅតាមអន្តរកម្មនៃភាសាគោលដៅរបស់យើងអញ្ចឹងយើងមានន័យថាយើងចង់ចេះភាសាណាឬក៏ចង់គោលដៅភាសាយើងមួយណាគឺយើងទៅផ្ដោតទៅលើវប្បធម៌ឬក៏អ្វីដែលយើងត្រូវការទៅហើយចំណុចបន្តទៀតការណែនាំនៃភាពត្រឹមត្រូវនៃអត្ថបទនៅក្នុងស្ថានភាពនៃការរៀនមានថាគឺយើងផ្ដោតនៅឧទាហរណ៍ឬក៏ការណែនាំដែលស៊ីជាមួយនឹងអ្វីដែលយើងគោលដៅភាសាគោលដៅដែលយើងចង់ប្រើប្រាស់នោះគឺទៅតែមានភាពច្បាស់លាស់មួយសម្រាប់ការរៀននៅក្នុងការរៀនការផ្ដល់ឲ្យនៅឱកាសសម្រាប់សិស្សឬក៏អ្នករៀនហ្នឹងដោយផ្ដោតទៅលើមិនត្រឹមតែទៅលើភាសាប៉ុន្តែថែមទាំងដំណើរការនៃការរៀនរបស់ខ្លួនវាផងដែរមានថាយើងមិនផ្ដោតតែប៉ុណ្្នឹងទៅលើតែភាសាមកទេគឺអាចផ្ដោតទៅលើដំណើរការផ្ទាល់របស់ភាសាហ្នឹងតែម្ដងដូចជាពេលខ្លះយើងផ្ដោតទៅលើដូចខាងដើមយើងផ្ដោតទៅលើវេយ្យាករណ៍ភាពត្រឹមត្រូវពេកក៏វាមិនកើតលុះតែយើងមើលដំណើរការវាគឺយើងអាចថាបត់បែនតាមកលៈទេសៈអញ្ចឹងទៅការយល់ដឹងនៅបទពិសោធន៍ជាច្រើនផ្ទាល់ខ្លួនរបស់អ្នកសិក្សាក៏ដូចជាការវាក៏ជាភាពផ្សំដែលរួមចំណែកសំខាន់នៅក្នុងការរៀននៅក្នុងថ្នាក់រៀនអញ្ចឹងបទពិសោធន៍វាគឺសំខាន់យ៉ាងណាមនុស្សដែលមានបទពិសោធន៍ហើយទៅធ្វើរឿងមួយដែលគាត់ធ្លាប់មានបទពិសោធន៍ពីមុនវានឹងល្អប្រសើរជាងពីមុនក្នុងចំណុចឬក៏កម្រិតណាមួយអញ្ចឹងទៅអនុតាមការចូលឬការស្របទៅក្នុងការប្រើប្រាស់ភាសានៅក្នុងថ្នាក់រៀនជាមួយនឹងសកម្មភាពនៃភាសាមានថាសកម្មភាពរបស់យើងនៅខាងក្រៅថ្នាក់រៀនអញ្ចឹងមានថានៅក្នុងថ្នាក់រៀនគឺយើងរៀនហើយអញ្ចឹងយើងត្រូវយកវាទៅប្រើប្រាស់នៅខាងក្រៅផងដើម្បីឲ្យយើងមានបទពិសោធន៍ហើយទទួលបានច្បាស់នៅអ្វីដែលយើងបានរៀនពីព្រោះថាកាលណាដែលយើងរៀនអត់អនុវត្តគឺវាមិនទៅចម្រើនហើយក៏មិនអាចរកឃើញនៅចំណុចខ្វះខាតដើម្បីកែលម្អបានដែរ Okay, we go to the next slide. Okay, the nature of CLT number 2. A teacher using this method should create a range of different activities that mimic the use of the language, the English language outside of the classroom, including pair work, group work, role play, interview, game, ស្វ័យ extra. អញ្ចឹងគ្រូបង្រៀនការប្រើប្រាស់គ្រូបង្រៀន
អ្នកគឺជាវិធីសាស្ត្រមួយដែលគួរតែបង្កើតនៅចំណាត់ថ្នាក់ខុសៗគ្នានៃសកម្មភាពដែលអាចដូចជាការធ្វើតាមនៃការប្រើប្រាស់ភាសាអង់គ្លេសនៅខាងក្រៅថ្នាក់រៀនដែលរួមបញ្ចូលទាំងការធ្វើការជាមួយដៃគូធ្វើការជាក្រុមទូសម្ដែងការសម្ភាសន៍លេងហ្គេមឬការស្ទង់មតិជាដើមអញ្ចឹងសកម្មភាពទាំងអស់ខាងក្រោមនេះគឺត្រូវតែមាននៅក្នុងការបង្រៀននៅក្នុងថ្នាក់រៀនហ្នឹងយើងជាគ្រូបង្រៀនយើងគួរតែមានវិធីសាស្ត្របែបណាដើម្បីឲ្យសិស្សនៅក្នុងថ្នាក់រៀនមានសកម្មភាពយើងផ្ដោតទៅលើ student center បាទគឺមានសកម្មភាពប្រស័យតាក់ទងជាមួយគ្នាទៅវិញទៅមកemphasizes the ability to communicate the meaning of a message instead of concentrate on a grammatical perfection យើងផ្ដោតទៅលើសមត្ថភាពនៃការដើម្បីតាក់ទងនៅអត្ថន័យនៃសារជំនួសឲ្យការផ្ចង់អារម្មណ៍ទៅលើភាពល្អឥតខ្ចោះនៃវេយ្យាករណ៍សំខាន់ចំណុចនេះគឺចង់បង្ហាញថាយើងអាចផ្ដល់ឲ្យអ្នកដទៃយល់នៅអ្វីដែលយើងនិយាយហើយយើងយល់នៅអ្វីដែលអ្នកដទៃនិយាយមកយើងអាចទំនាក់ទំនងគ្នាបានវាគឺជារឿងសំខាន់មិនតែចាំផ្ដោតទៅលើវេយ្យាករណ៍ពេកក៏បានចំណុចនេះគឺបែបហ្នឹង The teacher can be the facilitator and of the communication process in the classroom. The teacher is expected to act as a resource, an organizer of resources, to motivator, a counselor, a guide, and ally and a researcher. ចឹងណាគ្រូបង្រៀនគឺជាអ្នកសម្របសម្រួលនៃដំណើរការនៃការធ្វើប្រស័យតាក់ទងនៅក្នុងថ្នាក់រៀនបាទអញ្ចឹងគ្រូបង្រៀនគឺយើងទៅនៅក្នុងថ្នាក់ស្ដាប់មើលឬក៏ជួយបន្ថែមបន្ថយនៅពេលដែលសិស្សធ្វើសកម្មភាពដូចខាងលើអញ្ចឹងគ្រូបង្រៀននឹងរំពឹងបាទគឺទៅបានរំពឹងថានឹងបង្ហាញចេញសកម្មភាពដូចជាអ្នករៀបចំគឺជាធនធានគឺជាអ្នករៀបចំនៃធនធាននៅក្នុងថ្នាក់រៀនរៀបចំអ្វីដែលមានរៀបចំសកម្មភាពនៅក្នុងថ្នាក់រៀនឲ្យវាល្អប្រសើរគឺជាអ្នកលើកទឹកចិត្តគឺជាអ្នកប្រឹក្សាគឺជាទីប្រឹក្សាដែលសិស្សអាចសួរបានបាទគឺជាអ្នកណែនាំហើយក៏ជាអ្នកវិភាគក៏ជាអ្នកស្រាវជ្រាវម្នាក់ផងដែរអញ្ចឹងគ្រូបង្រៀននៅក្នុងថ្នាក់ហ្នឹងគឺជាមនុស្សម្នាក់ជាបុគ្គលមួយដែល the student can get something that they don't know from the teacher like a teacher like a Google machine right Google machine so the student gonna be okay when the teacher good at his communication classroom during the student do the communicative in the communicative language teaching right the student do most of the speaking the interaction should be usually be the student and should to the student and should include the teacher only where necessary so ធ្វើមិនថាសិស្សត្រូវតែហ្វឹកហាត់នៃការនិយាយឲ្យបានច្រើនអន្តរកម្មមានថាការទំនាក់ទំនងភាពតាក់ទងគ្នាគួរតែជ្រើសរើសសិស្សរវាងសិស្សនិងសិស្សគឺត្រូវបានធ្វើរវាងសិស្សនិងសិស្សហើយក៏គួរតែរាប់បញ្ចូលគ្រូផងដែរនៅត្រង់ចំណុចដែលចាំបាច់ប៉ុណ្ណោះអញ្ចឹងគ្រូហាមលូតលាស់នៅពេលដែលសិស្សបង្កើតការសន្ទនាគឺអាចចូលខ្លួនបន្តិចនៅពេលដែលសិស្សខុសគឺយើងអាចជួយណែនាំបន្ថែមបន្តិចនៅចំណុចណាមួយដើម្បីឲ្យសកម្មភាពរបស់សិស្សដំណើរការនៅក្នុងការទំនាក់ទំនង go smooth or fluently right sometimes when the student work in pair like they are role play in front of the classroom in front of the class so when they are acting and then the teacher just directly give the explanation to them so the acting gonna be refast it's mean disturb them so teacher just go when or only the necessary when the student need just let the student do their work by themselves we only correct them in the appropriate time okay so the last one instruction in the listening and speaking as well as the reading and writing is given within the context of handling various learning tasks which involves learner with language ចំពោះការណែនាំនៅក្នុងការស្ដាប់ហើយនឹងការនិយាយក៏ដូចជាការអានហើយនឹងការសរសេរត្រូវបានផ្ដល់ជាមួយនឹងបរិបទជាច្រើននៃតាមរយៈមុខវិជ្ជាឬក៏តាមរយៈអ្វីដែលយើងបានរៀនតាមរយៈអ្វីដែលយើងបានសិស្សបានរៀនហ្នឹងដែលវាតាក់ទងជាមួយនឹងអ្នករៀនហើយនឹងភាសាបាទអញ្ចឹងថាការណែនាំរបស់យើងមិនថានៅក្នុងការស្ដាប់ឬការនិយាយការអានឬការសរសេរក្តីគឺត្រូវតែឲ្យវាមានបរិបទតាក់ទងជាមួយនឹងការរៀនរបស់សិស្សកុំឲ្យការណែនាំវាផ្ទុយឬក៏បញ្ច្រាស់អត្ថចាកធានអូខេ Okay, so we move to the next slide. Okay, right here the method of CLT. វិធីសាស្ត្រនៃការបង្រៀនភាសាទំនាក់ទំនង Firstly, the point of the grammar is taught and then the teacher asks the students to carry out exercises to practice the point in grammar. For example, the teacher is teaching the present continuous and outlines the structure of tense. ជាដំបូងផ្នែកវេយ្យាករណ៍គឺត្រូវបានបង្រៀនឲ្យរួចមកគ្រូត្រូវសួរសិស្សដើម្បីឲ្យពួកគេធ្វើលំហាត់អនុវត្តនៅចំណុចវេយ្យាករណ៍ឧទា
ទាហរណ៍គ្រូបង្រៀននៅ present continuous ហើយក៏ផ្ដល់នៅទម្រង់នៃការលោកដែរ After studies the student are required to carry out activities where they might use in the real life situation បន្ទាប់មកសិស្សនឹងគឺត្រូវតម្រូវឲ្យអនុវត្តនៅសកម្មភាពត្រង់កន្លែងដែលពួកគេដែលត្រូវប្រើនៅក្នុងស្ថានភាពប្រចាំថ្ងៃអញ្ចឹងមានថាយើងលើកឧទាហរណ៍ឬក៏បង្កើតសកម្មភាពណាដើម្បីឲ្យសិស្សបានអនុវត្តស្របជាមួយនឹងបរិបទសង្គមឬក៏បទភាពនៅក្នុងសង្គម Okay just go to the real life situation it is very important Okay there are many activities that the teachers can employ when using the method example pair work group work and role play works well មានសកម្មភាពច្រើនដែលគ្រូបង្រៀនអាចដាក់ឲ្យសិស្សប្រើប្រាស់នៅលើវិធីសាស្ត្រទាំងនេះដូចជាធ្វើការជាក្រុមអូខេធ្វើការជាដៃគូហើយនឹងដើរតួសម្ដែងជាដើមបាទទាំងអស់នេះគឺវាសំខាន់នៅក្នុងការបង្រៀនភាសាទំនាក់ទំនងបាទមែនតើគឺយើងឲ្យសិស្សនឹងអនុវត្តជាមួយគ្នាឲ្យបានច្រើននៅក្នុងការ speaking អូខេ Student should express language in the following broad personal feeling interpersonal social and working relationship directive influencing other referential reporting about things even people or language itself and manage imaginative creativity and artistic expression teachers should then correct the students grammatical mistake and focus only on the topic communication in order to increase the students confidence បាទអញ្ចឹងសិស្សគួរតែបង្ហាញនៅភាសានៅក្នុងការទំនាក់ទំនងខាងក្រោមហ្នឹងដោយ personal អារម្មណ៍ផ្ទាល់ខ្លួន okay interpersonal like អ្នកអារម្មណ៍ខាងក្រៅដូចជាសង្គមនឹងបង្កើតការទំនាក់ទំនងវាបង្កើតការទំនាក់ទំនងinfluence ការជះឥទ្ធិពលទៅអ្នកដទៃ differential នឹងការរាយការណ៍អំពីអ្វីមួយព្រឹត្តិការណ៍មនុស្សឬក៏ភាសាខ្លួនវាផ្ទាល់ការស្រមើស្រមៃ creative ការច្នៃប្រឌិតឬក៏បង្ហាញអំពីភាព unique របស់យើងដែលតកតងទៅនឹងសិល្បៈអញ្ចឹងអ្វីដែល express អ្វីដែលសិស្សចង់ធ្វើឬក៏អ្វីដែលយើងគិតថាសិស្សមានអារម្មណ៍នៅពេលហ្នឹងគឺយើងអាចឲ្យសិស្សហ្នឹងបង្កើតអារម្មណ៍គាត់ចេញមកក្រៅដោយប្រើភាសាដែលយើងកំពុងតែបង្រៀនគាត់ហ្នឹងជាបើយើងរៀនអង់គ្លេសយើងឲ្យគាត់និយាយជាភាសាអង់គ្លេសឧទាហរណ៍ជាក់ស្ដែងនៅក្នុងបរិបទសង្គមឥឡូវគឺកូនសិស្សចូលចិត្តតារា rap អីចឹងទៅអញ្ចឹងយើងឲ្យគាត់បង្ហាញអំពី the expression their feeling about the rapper in Cambodia like Mr. Vanda or other artists អញ្ចឹងអ្វីដែលជាចំណងចំណុចចិត្តរបស់គាត់យើងឲ្យគាត់និយាយចេញមកជាភាសាអង់គ្លេសវាចំណេញបាទហើយក៏ជាអ្វីដែលជំរុញឲ្យគាត់ចង់ធ្វើផងដែរចំណុចនេះគឺសំខាន់ Teacher student គ្រូមិនគួរកែវេយ្យាករណ៍កំហុសវេយ្យាករណ៍សិស្សរបស់សិស្សហើយទៅបដោតទៅលើតែប្រធានបទនៃការទំនាក់ទំនងប៉ុណ្ណោះដើម្បីបង្កើននៅទំនុកចិត្តរបស់សិស្សពេលខ្លះសិស្សនិយាយខុសគឺយើងកុំតន់judge កុំតន់កែភ្លាមធ្វើឲ្យគាត់មានអារម្មណ៍មួយថាគាត់និយាយខុសហើយអាចនៅក្នុងការសន្ទនារបស់គាត់បន្តទៅមុខទៀតអញ្ចឹងបើសិនបើប្រធានបទនោះគាត់និយាយទៅអាចបង្កើតការទំនាក់ទំនងគ្នាបានល្អយល់គ្នាទៅវិញទៅមកអញ្ចឹងយើងសរសើរថែម like in this point yeah increase the students confidence អញ្ចឹងយើងត្រូវធ្វើឲ្យសិស្សមានទំនុកចិត្តហើយការមានទំនុកចិត្តរបស់សិស្សហ្នឹងគឺឲ្យគាត់យល់តែខ្លួនគាត់ហ្នឹងអាចធ្វើបានអញ្ចឹងទៅគាត់មានទំនុកចិត្តនៅក្នុងការធ្វើអ្វីមួយបន្តទៀតបើយើងទៅកែគាត់ភ្លាមអញ្ចឹងគឺសកម្មភាពយើងហ្នឹងនឹងធ្វើឲ្យគាត់មានអារម្មណ៍មួយថាអូខុសហើយអញ្ចឹងគឺគាត់អត់មានអារម្មណ៍ធ្វើបន្តទៀតទេ Okay so what here advantages of CLT គុណសម្បត្តិនៃការបង្រៀនភាសាទំនាក់ទំនង learning second language through interaction authentic communication and negotiating meaning ការរៀនភាសាទី2យោងទៅតាមអន្តរកម្មនិងភាពតឹងត្រូវនៃការទំនាក់ទំនងហើយនិងការចរចានៃអត្ថន័យអញ្ចឹងមានថានេះគឺវាចាំបាច់កាលណាយើងកាលណាកូនសិស្សយល់ដឹងអំពីភាសាទំនាក់ទំនងច្បាស់គឺគាត់អាចបង្ហាញពីភាពត្រឹមត្រូវនៃការទំនាក់ទំនងហើយនឹងអត្ថន័យនៃការចរចាឆ្លើយឆ្លងហ្នឹងគឺទទួលបានរវាងគ្នាទៅវិញទៅមក Understanding of English through active student interaction role play game information gap yeah example I we have what you need and you have what I need to complete our task the task cannot be completed individually partners must work together to successfully complete the assigned task អញ្ចឹងការយល់ដឹងនៃភាសាអង់គ្លេសយោងទៅតាមសកម្មភាពសិស្សវាមានភាពទាក់ទងជាមួយនឹងដូចជាសកម្មភាពអីគេដើរតួសម្ដែងលេងហ្គេមជាដើមហើយនឹង information game ឧទាហរណ៍ល្បែងមួយហ្នឹងមានន័យថាយើងមានអ្វីដែលគាត់មិនដឹងហើយគាត់មានអ្វីដែលយើងមិនដឹងអញ្ចឹងយើងអាចសួរគ្នាទៅវិញទៅមកនៅក្នុងភាសាអង់គ្លេសជាភាសាអង់គ្លេសបាទនេះគឺជាគេហៅថា information game សកម្មភាពទាំងអស់ហ្នឹងគឺមិនអាចធ្វើ
ធ្វើដោយបុគ្គលតែឯងបានទេគឺត្រូវតែធ្វើការជាគូដើម្បីឲ្យកិច្ចការនេះហ្នឹងវាបានបំពេញឲ្យបានល្អអញ្ចឹងវាចាំបាច់មែនទែនចំណុចនេះអ្នកដែលយល់ហើយក៏យល់អ្នកមិនទាន់យល់ខ្ញុំចង់បង្ហាញបន្តិចចំពោះចំណុចនេះមានថាឧទាហរណ៍ថាយើងមានព័ត៌មានអំពីខ្លួនយើងថាយើងកើតនៅណាឧទាហរណ៍លក្ខណៈជា basic ជាមូលដ្ឋាននៅក្នុងការសន្ទនាដូចជាតើយើងឪពុកម្ដាយយើងកើតនៅណាឈ្មោះអីហើយយើងមានសុខកំណើតនៅណាអញ្ចឹងគេអត់ដឹងពីយើងទេអញ្ចឹងយើងព័ត៌មានហ្នឹងគឺយើងត្រូវលាក់ហើយចង់ឲ្យដៃគូអ្នកទៀតហ្នឹងបង្កើតជាសំណួរដើម្បីសួរយើងហើយយើងឆ្លើយទៅគេហើយបន្ទាប់ទៀតយើងគឺត្រូវតែបង្កើតសំណួររបស់យើងផ្ទាល់ខ្លួនទៅសួរនៅអ្វីដែលយើងអត់ដឹងពីគេវិញអញ្ចឹងការងារមួយនេះ task មួយនេះគឺវាល្អផងដែរបាទយើងអាចធ្វើជា active ផ្សេងឬក៏លក្ខណៈ concept ផ្សេងនៅក្នុងការបង្រៀនជាក់ស្ដែងស្ថានភាពជាក់ស្ដែងក្នុងការរៀនរបស់យើង The communicative approach embeds the principle of learning by doing, encouraging our use English from the beginning of instruction អញ្ចឹងមែនតើយើងមិនអាចបង្រៀនឲ្យបានគ្រប់សពទេចំពោះcommunicative language teaching គឺពេលខ្លះគឺ learn by doing គឺយើងចេះពីការធ្វើអញ្ចឹងនៅពេលដែលយើង go to the real world we gonna know a new experience we gonna know new item so sometimes we don't understand but we just keep it and then bring it to us to the teacher in order to get the idea in order to get the information about what that we don't understand for the student right and sometimes we can we can understand the situation even we don't know the word អញ្ចឹងពេលខ្លះគឺយើងអាចដឹងអំពីស្ថានភាពឬក៏អ្វីដែលគេចង់និយាយទោះបីជាយើងមិនដឹងថាពាក្យហ្នឹងមានន័យថាម៉េចក៏ដោយអញ្ចឹងគេថា learn by doing អូខេអរគុណ thank you we go to the next slide disadvantages of CLT គុណវិបត្តិនៃការប្រើប្រាស់ភាសា CLT does not focus on error correction this is a disadvantage as a learner are forced to practice with a classmate who are not fluent in English អញ្ចឹងការបង្រៀនភាសាតែម្ដងគឺវាមិនផ្ដោតទៅលើការកែកំហុស100%ទេនេះគឺវាជាគុណសម្បត្តិមួយនៅពេលដែលអ្នករៀនបានបង្ខំឲ្យអនុវត្តជាមួយនឹងមិត្តភ័ក្តិមិត្តរួមថ្នាក់ដែលគាត់មិនសូវចេះភាសាអង់គ្លេសអញ្ចឹងគឺវាជាបញ្ហាមួយដែរដោយសារដៃគូយើងម្នាក់ទៀតអត់ចេះហើយនៅពេលដែលយើងសន្ទនាជាមួយគ្នាវា like it is not going that way okay another disadvantage is that the CLT approach focuses on fluency but not accuracy the approach does not focus on error reduction but instead create a situation where learners are left using their own devices to show their communication problems. Thus, they may produce incoherent grammatically incorrect sentences. គុណវិបត្តិម្យ៉ាងទៀតគឺថាការបង្រៀនភាសាទំនាក់ទំនងវិធីសាស្ត្រគឺវាផ្ដោតទៅលើតែភាពរលូននិងផ្ដោតទៅលើភាពត្រឹមត្រូវ 100% ទេវិធីសាស្ត្រនេះគឺវាមិនផ្ដោតទៅលើកំហុសនៃដែលខ្វះខាតប៉ុន្តែវាជំនួសទៅដោយការបង្កើតស្ថានភាពដែលអ្នករៀនហ្នឹងប្រើប្រាស់ទៅបានប្រើប្រាស់នៅអ្វីនៅភាសារបស់ពួកគេផ្ទាល់ដើម្បីដោះស្រាយនៅបញ្ហាទំនាក់ទំនងមានថាចង់ឲ្យប្រើនិយាយយ៉ាងម៉េចក៏និយាយទៅដើម្បីឲ្យដៃគូអ្នកទៀតយល់ដោយមិន accuracy ដោយមិនផ្ដោតទៅលើអ្វីផ្សេងទៀតទេនោះគឺពួកគេអាចនឹងបង្កើតនៅភាពមិនតាក់ទងគ្នាដែលជាកំហុសវេយ្យាករណ៍នៅក្នុងប្រយោគអញ្ចឹងកាលណាថាភាសាទំនាក់ទំនងគឺសំខាន់គឺការយកគ្នាទៅវិញទៅមកវេយ្យាករណ៍ we just drop it out វិញយើងវេយ្យាករណ៍ពេលខ្លះយើងបោះចោលដើម្បីឲ្យភាសាទំនាក់ទំនងវាកាន់ច្បាស់ okay move to the next slide application okay topical technique បាទអញ្ចឹងចំពោះ technique ដែលយើងគួរប្រើដើម្បីផ្ដល់នៅការទំនាក់ទំនងគឺមាន role play okay game that involve with communicate creativity information product work surveys interview បាទចំពោះ game role play នេះក៏ម្យ៉ាងដែរវា okay ដើរតួសម្ដែងដើរតួសម្ដែងល្បែងដែលទាក់ទងជាមួយនឹងសកម្មភាពទំនាក់ទំនង information gap ធ្វើការជាគូធ្វើការជាក្រុមការស្ទង់មតិការសម្ភាសឬក៏ textbook okay anything else okay the communicative approach okay guiding a principle អញ្ចឹងចំពោះវិធីសាស្ត្រនៃការទំនាក់ទំនង comprehension procedure production អញ្ចឹងថាយល់ដឹងនៅអ្វីដែលមានថាយើងត្រូវដឹងឲ្យបានច្រើននៅអ្វីដែលចាំបាច់ដូចជាពាក្យឬក៏ស្ថានភាពអញ្ចឹងទៅ production emerge in the state goal is meaningful communication effective filter is low language is acquired through interaction as well as learn from the teacher okay អញ្ចឹងគោលដៅគឺវាសំខាន់សម្រាប់ការទំនាក់ទំនងថា meaningful for communication ហើយភាសាហ្នឹងគឺតម្រូវឲ្យមានភាពអន្តរមានថាមានអន្តរភាពក៏ដូចជាការរៀនពីគ្រូអីចឹងទៅបាទអញ្ចឹងវិធីសាស្ត្រគឺនៅការទំនាក់ទំនងគឺវាត្រូវការរៀនទាំងជាមួយគ្រូនិងទាំងខាងក្រៅ
Okay, communicative language teaching. Okay, we can divide it or we can produce it like communication, by communication, and then effective, functional, energetic, social interaction. អញ្ចឹងការទំនាក់ទំនងអតិពលមុខងារភាពត្រឹមត្រូវហើយនឹងអន្តរកាលនៅក្នុងសង្គមតែម្ដងបាទចំពោះសិស្សបាទចំពោះសិស្សគឺ interpersonal activity express the value and judgment practice a community អញ្ចឹងសិស្សគឺចុងក្រោយគឺគាត់ត្រូវតែរៀនហើយគឺគាត់ចូលទៅអនុវត្តនៅក្នុងសង្គមជាក់ស្ដែងហើយគ្រូបង្រៀន go to the interpersonal activity active facilitator meaningful task multi-modal modal writing talk less listen more អញ្ចឹងគ្រូបង្រៀនគឺយើងសកម្មភាពមានដូចជាធ្វើជាអ្នកសម្របសម្រួលបាទ meaningful task មានថារកនិយមន័យឬក៏អត្ថន័យនៃការងារដែលដាក់ឲ្យសិស្សធ្វើហ្នឹងដើរតួនៅក្នុងការសរសេរបានច្រើននៅគំរូសម្រាប់សិស្សអញ្ចឹងយើងមានគំរូសម្រាប់សិស្សនៅក្នុងការអនុវត្តនិយាយតិចហើយស្ដាប់ច្រើនពីសិស្សមានថាយើងត្រូវទទួលឬស្ដាប់ពីសិស្សបានច្រើន and then សម្ភារៈគឺវាសំខាន់ផងដែរសម្ភារៈហើយនឹងសៀវភៅអត្ថបទណាសៀវភៅ textbook សៀវភៅគោល Okay, teaching and learning in CLT ការបង្រៀននិងការរៀននៅក្នុងភាសាការបង្រៀនភាសាទំនាក់ទំនង whenever possible authentic language as it is used in a real context should be introduced ពេលណាក៏ដោយក៏អាចទៅរួចដែរនៃភាពត្រឹមត្រូវនៅក្នុងភាសានៅពេលដែលវាត្រូវបានប្រើនៅក្នុងបរិបទពិតគួរតែត្រូវណែនាំឲ្យបានច្រើនអញ្ចឹងយើងគួរណែនាំភាសាណាដែលវា go into the real context the language as it is used in authentic communication may be coached on strategies for how to improve their comprehension ភាសានៅពេលដែលវាត្រូវបានប្រើនៅក្នុងការទំនាក់ទំនងមួយត្រឹមត្រូវប្រហែលជាត្រូវបានផ្ដល់នៅវិធីសាស្ត្រត្រូវបានហ្វឹកហាត់នៅវិធីសាស្ត្រដើម្បីដឹងពីរបៀបនៅក្នុងការពង្រីកនៃការយល់ដឹងរបស់ពួកគេមានថាអភិវឌ្ឍនៃការយល់ដឹងរបស់ពួកគេ The target language is a vehicle for classroom communication, not just the object of study, while judicious use of the student's native language is permitted. អញ្ចឹងគោលដៅនៃភាសាគឺវាយើងត្រូវហ្វឹកហាត់ក្នុងថ្នាក់រៀនដូចជានៅក្នុងការទំនាក់ទំនងក្នុងថ្នាក់រៀនហ្នឹងមិនត្រឹមតែជាកម្មវត្ថុឬក៏ជាវត្ថុបំណងនៃការរៀនទេកំឡុងពេលដែលប្រើប្រាស់ហ្នឹងភាសាដើមរបស់សិស្សគឺត្រូវបានអនុញ្ញាតបាននៅក្នុងថ្នាក់ពេលខ្លះភាសាដើមរបស់សិស្សក៏ត្រូវបានអនុញ្ញាតផងដែរ Students are expected to use the language a great deal through the communicative activity សិស្សគឺត្រូវបានរំពឹងទុកថានឹងប្រើភាសាគឺនឹងត្រូវបានសិស្សត្រូវបានរំពឹងទុកថារំពឹងទុកឲ្យប្រើប្រាស់នៅភាសានៅក្នុងការដោះស្រាយដ៏ល្អមួយយោងទៅតាមសកម្មភាពនៃការប្រស័យទាក់ទងគ្នាអញ្ចឹងន័យថាការប្រើប្រាស់ភាសាហ្នឹងគឺយើងប្រើដើម្បី deal ដើម្បីយល់គ្នាក៏ដោះស្រាយនៅអ្វីមួយទៅលើសកម្មភាពនៃការទំនាក់ទំនង Learning is used so learning to use language form appropriately is the essential part of communicative competence ការរៀនដើម្បីប្រើទម្រង់ភាសាបានត្រឹមត្រូវគឺវាជាផ្នែកមួយសំខាន់នៃសមត្ថភាពនៃការទំនាក់ទំនង Therefore students should be given an opportunity to express their idea and opinions ត្រូវបើសិស្សគួរតែត្រូវបានផ្ដល់នៅឱកាសដើម្បីបង្ហាញអំពីគំនិតរបស់គេហើយនឹងយោបល់របស់គេ Activities that are truly communicative have three features in common information gap choice and feedback សកម្មភាពគឺថាសកម្មភាពដែលជាការប្រស័យតាក់ទងពិតៗមាន3 feature ជាដែលពេញនិយមហ្នឹងគឺ information gap choice ហើយនិង feedback Okay number 2 teaching and learning CLT number 2 information gap អញ្ចឹង information gap ហ្នឹងមានអីខ្លះinformation gap is when one person in an exchange know something the other person does not បាទហ្នឹងដូចជាខ្ញុំបាននិយាយនៅខាងលើអញ្ចឹងគឺមានន័យថាគឺយើងត្រូវ exchange ការផ្លាស់ប្ដូរនៅព័ត៌មានរវាងគ្នាទៅវិញទៅមកបាទហើយកំហុសសិស្សគឺប្រហែលជាមិនត្រូវបានកែប្រែទេនៅពេលដែលសិស្សកំពុងតែធ្វើសកម្មភាពទំនាក់ទំនងនៅក្នុងinformation gap activity នេះបាទមានថាការផ្លាស់ប្ដូរព័ត៌មានតាម missing information អូខេប្ដូរព័ត៌មានដែលរវាងគ្នានឹងគ្នាដែលយើងអត់មានបាទហ្នឹងគឺគេហៅថា information gap choice អញ្ចឹង choice ជំរឿន choice in communicating a speaker have choice not only about what to say but also how to say it
នៅក្នុងការតំណាក់តំណងហ្នឹងអ្នកនិយាយហ្នឹងគឺមានចំនួនមិនត្រឹមតែអំពីអ្វីដែលពួកគេនិយាយទេប៉ុន្តែក៏អ្វីពីរបៀបដែលគេនិយាយដែរ One function can have many different linguistic form also linguistic form may serve different function in different situations មុខងារអាចប្រើជាទម្រង់ភាសាខុសៗគ្នាជាច្រើនក៏ជាភាសាមួយក៏ជាទម្រង់ភាសាមួយដែលអាចបម្រើដល់មុខងារខុសៗគ្នានៅក្នុងស្ថានភាពខុសៗគ្នាផងដែរយើងអាចមានជំរឿននៅក្នុងការប្រើប្រាស់នៅភាសាដែលយើងមានយើងអាចប្រើជា fluency មិនចាំបាច់ផ្ដោតលើ accuracy ក៏បានដែរ The social context of communicative event is essential in giving meaning to utterance. Since the focus of the course is the real language use the variety of linguistic forms are present together. The grammar and vocabulary that students learn follow from the function, situation, context, and the role of the intellectual. Okay, feedback. True communication is purposeful. A speaker can thus evaluate whether or not his purpose have been achieved based on the information he received from the listener. Just oral communication is seen to take place through negotiation between the speaker and listener. So to its meaning, those to be derived from the written word through an interaction between the reader and the writer. Being able to figure out the speakers or the writer intention is part of being communicatively competition và feedback ការមានថាការកែតម្រូវការផ្ដោតមតិយោបល់ត្រឡប់ទៅវិញហ្នឹងគឺបន្ទាប់មិនត្រឹមតែជាការទំនាក់ទំនងដោយផ្ទាល់នឹងមកទេគឺវាចូលរួមចំណែកតាមរយៈការចរចារវាងអ្នកនិយាយនិងអ្នកស្ដាប់អញ្ចឹងវាដូចជាអ្នកនិយាយហ្នឹងកំពុងតែ present កំពុងតែបង្ហាញអំពីអ្វីមួយហើយអ្នកស្ដាប់ហ្នឹងអាចចូលរួមផ្ដល់លក្ខណៈជា feedback មតិយោបល់ត្រឡប់ទៅវិញដើម្បីចរចាជាមួយនឹង speaker ដែលកំពុងតែនិយាយហ្នឹងបាទដូចជាចង់និយាយថាយើងអាចថាជា debate អូខេអាចថាជាលក្ខណៈថាស្តៀងទៅនឹង debate តែវាមិនមែនអញ្ចឹងពីដូចជានាយករដ្ឋមន្ត្រីកំពុងតែធ្វើសន្និកថាហើយមានអ្នកព័ត៌មានឬក៏បពប្រឆាំងមកសួរកាត់អីចឹងហ្នឹងគេប្រើពាក្យ feedback អូខេ game លក្ខណៈជាសកម្មភាពបែបហ្នឹងអូខេតាមការយល់ឃើញរបស់ខ្ញុំអូខេ teacher and learner បាទអញ្ចឹងគ្រូបង្រៀនហើយនឹងសិស្ស The teacher act as a facilitator in setting up a communicative activities and as an advisor during the activities. The teacher may be a co-communicator engaged in the communicative activity along with students. Students are communicators who are actively engaged in negotiating meaning, in trying to make themselves understood and in understanding others. មានថាគ្រូអញ្ចឹងសិស្សគ្រូធ្វើសកម្មភាពជាអ្នកណែនាំនៅក្នុងការបង្កើតនៅសកម្មភាពទំនាក់ទំនងហើយក៏ដូចជាអ្នកផ្ដល់ដំបូន្មានបាទអ្នកផ្ដល់ដំបូន្មានកំឡុងពេលដែលមានសកម្មភាពផងដែរគ្រូបង្រៀនអាចនឹងខ្លាចទៅជាអ្នកអាចទៅថាអ្នកទំនាក់ទំនងដោយប្រយោជន៍ដែលភ្ជាប់ការទំនាក់ទំនងដែលភ្ជាប់សកម្មភាពទំនាក់ទំនងហ្នឹងជាមួយនឹងសិស្សអញ្ចឹងទៅសិស្សគឺជាអ្នកទំនាក់ទំនងតែម្ដងគឺជាអ្នកនិយាយអ្នកប្រស័យតាក់ទងដែលជាសកម្មភាពមួយដែលភ្ជាប់នៅក្នុងការចរចាសកម្មភាពមួយដែលវាជាប់ជាមួយនឹងខ្លឹមសារនៃការចរចាតែម្ដងណាសិស្សហើយនៅក្នុងការសាកល្បងធ្វើឲ្យពួកគេនឹងបានយល់ហើយនឹងនឹងចូលទៅក្នុងការយល់របស់អ្នកដទៃទៀតអូខេ classroom interaction ទំនាក់ទំនងនៅក្នុងថ្នាក់រៀនអន្តរកម្មនៅក្នុងថ្នាក់រៀន When the teacher act as a facilitator he may not always himself interact with the student នៅពេលដែលគ្រូបង្រៀនគាត់ដើរតួជាអ្នកសម្របសម្រួលគាត់ប្រហែលជាមិនតែងតែមានភាពតាក់ទងជាមួយនឹងសិស្សទេមិនថាយើងសម្របសម្រួលអញ្ចឹងយើងកុំលូកមាត់ជាមួយសិស្សច្រើនពេកអូខេ let it be right let the student make the conversation by themselves by confidently when the teacher is a co-communicator he may interact with the students in establishing and promoting communication between and along with student នៅពេលដែលគ្រូបង្រៀនធ្វើជា co-communicator ហ្នឹងគាត់ប្រហែលជាត្រូវតែបញ្ចូលខ្លួនគាត់ជាមួយនឹងសិស្សតែម្ដងភ្ជាប់ជាមួយនឹងសិស្សនៅក្នុងការជួយពេលដែលសិស្សពាក់កន្លែងណាយើងជួយបង្កើតការទំនាក់ទំនងរវាងសិស្សទាំងសងហ្នឹងឲ្យគាត់មានចង់និយាយថាពេលគាត់ពាក់កន្លែងទៅមុខទៀតយើងបន្ថែមទៅដើម្បីជួបឲ្យគាត់បានបង្កើតការសន្ទនាបន្តទៅមុខទៀតនេះគឺជា co-communicator activities for the teacher Students interact with a great deal with one another in various ways peer trade small groups and whole group សិស្សគឺត្រូវតែភ្ជាប់ទំនាក់ទំនងយ៉ាងសកម្មយ៉ាងទំនាក់ទំនងដោះស្រាយជាមួយគ្នាយ៉ាងអស្ចារ្យជាមួយនឹងសិស្សដទៃទៀតនៅក្នុងវិធីសាស្ត្រជាច្រើនដូចជាធ្វើការជាគូក្រុមតូចៗហើយនឹងជាក្រុមអញ្ចឹងទៅបាទអញ្ចឹងខ្ញុំក៏ដល់ទីបញ្ចប់ដែរ Thank you for comment and cooperation Okay you can have another question you can have the question in order to ask me
I would like to thank to the teacher and thank to the listener who present here for my presentation. If I have a mistake, please give me feedback, and we gonna learn together to get more experience. Thank you, and now it's time to go to the video. Okay, thank you. See you later.